ឥឡូវហ្នឹងពួកខ្ញុំគឺនៅតាមផ្លូវទៅផ្ទះពូម៉ាក់ខ្ញុំពួកឯងយប់ហ្នឹងគឺញ៉ាំបាយនៅផ្ទះគាត់ហើយទីទីពេលដល់ផ្ទះគាត់ហ្នឹងគឺខ្ញុំទៅទិញម្ហូបទិញអីមួយគាត់និយាយថាអត់ចង់ទៅវិញតាខ្មៅឯងគេថាចូលតែមើលថ្ងៃហ៎ថ្ងៃចាំងឡើងខ្លាំងហ្មងណ៎ណែបើថ្ងៃខ្លាំងបើអត់បែបវិញតាទេភ្នែកយើងអាចនឹងមានជំងឺមានអីចឹងណាមកទិញស្រាថានៅអូស្ត្រាលីយើងទិញស្រាត្រូវតែមានlicense និយាយទៅតែ license នេះគឺមកអាស៊ីយើងក្មេងណាដូចនេះគេគិតថាយើងហ្នឹងអត់ទាន់គ្រប់អាយុ18ឆ្នាំទេព្រោះនៅអូស្ត្រាលីតើតាគ្រប់អាយុ18ឆ្នាំបានគេឲ្យទិញស្រាបានអញ្ចឹងតើដោយសារតែយើងមើលទៅក្មេងហើយគេត្រូវការយើងមានប័ណ្ណបណ្ណាសម្គាល់ថាយើងហ្នឹងគ្រប់អាយុ18ឆ្នាំហើយចឹងតើយើងត្រូវមាន passport ឬក៏ប័ណ្ណបើកបរចឹងឲ្យគេមើលគឺនិយាយថាស្រានេះឆ្ងាញ់ណាស្រានឹងគឺគេហៅថា cider គឺបញ្ញាលៀនមួយរੂចិត្តផ្លែឈើយទៅគឺផ្អែមឆ្ងាញ់ហ្មងមេកំពុងដែរដើររោគស្រាគេអ្នកផឹកមើលខ្ញុំក្មេងល្អចេះផឹកស្រាអីទៅធ្វើស្រាធ្វើឲ្យកើតហ្មងណាទៅទៅណាមួយមកពីស្បែកខ្ញុំផឹកទៅដល់តំណងឡើងតំណងហើយអត់ស្រួលខ្លួនណាចឹងតើអត់ចេះផឹកស្រាអីកូនអូគេឥឡូវខ្ញុំទិញហើយហើយកំពុងតែទៅវិញឥឡូវដើររោឡានសិនអូឃើញឥឡូវខ្ញុំដល់ផ្ទះហើយហើយឥឡូវចាប់ដើមរៀបចំម្ហូបសិនលាងបន្លែហ្នឹងឲ្យសិនThank you.
happiness in me. So tell all the rain clouds to move along. The storms of this life can't take my happy song. The hurricanes will tread on a different place. This joy in my heart no one can take away. So tell all the rain clouds to move along. The storms of this life can't take my happy song. The hurricanes will